ស្រុកគេនេះសម្រាប់ខ្ញុំអឺចាប់អារម្មណ៍ interessant គឺច្បាប់ហើយនឹងអឺការរស់នៅនេះគាត់ជិះកង់មករៀនកន្លែងនេះគឺអឺជំនាញបណ្ដុះបណ្ដាលនេះជំនាញបណ្ដុះបណ្ដាលឧទាហរណ៍ខ្ញុំរៀនអឺដល់អឺ CI C ស្វាយអីចឹងដល់កម្រិតគេដែលឲ្យរៀននេះចឹងខ្ញុំត្រូវរកជំនាញគាត់នេះសាលាសាលាជំនាញមានជំនាញកាត់សក់ជំនាញធ្វើម្ហូបជំនាញអីចឹងណាចើខ្ញុំថាបងប្អូនឥឡូវកុំឆ្ងល់កុំចាំថាស្ងាត់អាជីពខ្លាចចេះចេះចេះអីដូចខ្ញុំនិយាយប្រាប់ចឹងទី1គេអត់ដើរដូចខ្ញុំទេគេជិះឡានមកគេធ្វើការគេទៅរៀនទៅអីហ្នឹងគឺគេជិះឡានជិះកង់ជិះអីហើយមិនមែនថាអូអត់មានទេនេះបងប្អូនឃើញអត់សតឡានហ្នឹងមានន័យថាគេជិះមកណាគេជិះមកនេះគេអត់ដើរហើយបើសិននេះដឹងមកតាំងម៉ោងប៉ុន្មានខ្ញុំ8ជាងឯហ្នឹងព្រោះខ្ញុំចូលរៀន8:40អញ្ចឹងប្រហែលជាពួកគាត់នេះមកតាំងម៉ោង6 7អីហ៎ហើយចាំមើលម៉ោង2:10កន្លះឬក៏ម៉ោង2:10ពួកខ្ញុំត្រូវចេញណាអ B2 គឺពួកគាត់ក៏ចេញដែរចេញនឹងជិះម៉ូតូអាខ្លះជិះម៉ូតូអាខ្លះជិះឡានអាខ្លះជិះកង់ប៉ុន្តែអូដូចស្ទើស្ទើខ្មែរយើងចេះអាខ្លះជិះឡានហ្នឹងអើយវាបើកគេថាវាវាបើកមិនមែនលឿនទេតែវាធ្វើអាគ្រឺតខតគឺក៏អាសំឡេងហ្នឹងណានេះគឺតែគេទៅធ្វើការបាននេះផ្លូវធំនោះបើមើលផ្លូវធំហាក់គេហ្មងវិញណាបងប្អូនហើយនោះអ៊ូអរណាស់ឡានគេបើកទៅបើកមកបើកទៅបើកមកអាហ្នឹងផ្លូវធំតែសម្រាប់នេះខ្ញុំនិយាយចឹងផ្លូវទូចទូចតាមភូមិហើយខ្ញុំដើរហ្នឹងហើយនេះអឺកន្លែងឆាក់មណ្ឌលអឺចាស់ជរានោះបងប្អូនឃើញអត់ផ្លូវធំមកសឡានបាក់គាត់ខ្វែង អានេះកន្លែងចាស់ចាស់គាត់អឺគាត់នៅហើយអាកន្លែងខាងមុខនោះគេដាក់អឺ pharmacy apotheker pharmacy អាហ្នឹងណាខ្ញុំធ្លាប់ចូលមកទិញថ្នាំនៅនឹងដែរនេះឡាននិយាយទៅអត់ស្ងាត់ទេឡានបើកទៅបើកមកនៅក្នុងនេះទៅភ្ញៀវមកទិញថ្នាំ Ja. នេះផ្លូវធំបងប្អូនអូអូយស្ពឹកដៃអូនឹងក្រហមនឹងកាំងមកនេះចិត្តគេនិយាយទៅគេមានឡានមកអ្នកខ្លះគេទៅរៀនគេជិះឡានអ្នកខ្លះប្តីគេជូនទៅរៀនគេទៅគេលេងដើរដូចខ្ញុំណាមានខ្ញុំខ្ញុំដើរអូយមានសាប់ទៅឃើញថាបងប្អូននឹងយល់អញ្ចឹងណាជម្រាបលា។